ការលើកឡើងរបស់ប្រជាពលរដ្ឋដែលថាឈើប្រណិតរាប់សិបឡានរបស់អង្គការល្បីឈ្មោះម្នាក់កំពុងតែសម្រុកចេញទៅកាន់ប្រទេសវៀតណាមក្រោមការគប់ខិតជាមួយនឹងសមត្ថកិច្ចឈើប្រណិតរាប់សិបឡាននៅក្នុងមួយថ្ងៃមួយថ្ងៃត្រូវបានគេដឹកជញ្ជូនយ៉ាងកកឹកកក្រែងឆ្ពោះទៅកាន់ប្រទេសវៀតណាមតាមច្រកនានានៅក្នុងខេត្តត្បូងឃ្មុំដោយពុំមានសមត្ថកិច្ចណាបង្ក្រាបនោះឡើយនេះបើយោងតាមការលើកឡើងរបស់ប្រជាពលរដ្ឋប្រពន្ធបានដឹងថាក្នុងមួយថ្ងៃមួយថ្ងៃពិសេសនៅវេលាទៀបភ្លឺឈើប្រណិតមិនតិចជាង50ទៅ60រថយន្តយីដុបនោះទេត្រូវបានគេដឹកយ៉ាងរំភើយចេញទៅតាមច្រកដាច្រកចាន់មូនិងច្រកដូនរត់នៅក្នុងខេត្តត្បូងឃ្មុំដើម្បីយកទៅកាន់ប្រទេសវៀតណាមដែលមានការបាត់ដៃពីសមត្ថកិច្ចពាក់ព័ន្ធបើយោងតាមប្រពន្ធពីសមត្ថកិច្ចបានដឹងថាឈើប្រណិតទាំងអស់នោះគឺជារបស់លោកញ៉ាល្បីឈ្មោះម្នាក់ដែលមានឈ្មោះសឹងសំអល់លោកអង្ញាម្នាក់នេះបានប្រើប្រាស់លុយធ្វើឲ្យសមាជិកពាក់ព័ន្ធបបភ្នែកបាក់ដៃអនុញ្ញាតឲ្យឈើប្រណិតរបស់លោកអង្ញាម្នាក់នេះអាចចេញទៅកាន់ប្រទេសវៀតណាមដែលជាគោលដៅដោយរលូនតាមការបញ្ជាក់ពីប្រពន្ធដដែលបានដឹងថាគ្រាន់តែក្រុមកោចល័តគឺគេត្រូវបង់ឲ្យ1ឡានជីឌុប1000ដុល្លារហើយបើចង់ទៅដល់ប្រទេសវៀតណាមដោយរលូនតែម្ដងគឺ1ឡាន16000ដុល្លារសម្រាប់សមាជិកពាក់ព័ន្ធគ្រប់ជំនាញទាំងអស់ចំពោះបញ្ហានេះ ANN មិនអាចតាក់ទងសុំការបំភ្លឺពីភាគីពាក់ព័ន្ធបានទេនាព្រឹកថ្ងៃច័ន្ទនេះទោះបីជាយ៉ាងណាក៏ដោយចំពោះករណីនេះប្រជាពលរដ្ឋសំណូមពរនិងអង្វរករដល់សមាជិកពាក់ព័ន្ធទាំងអស់សូមកុំមើលលើជាធំនិងអាណិតទៅដល់ធនធានធម្មជាតិដែលកំពុងត្រូវបានអង្គការមួយក្តាប់តូចកាប់បំផ្លាញធ្វើអាជីវកម្មដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនផងនោះ